បាទនឹងឲ្យសួស្តីអ្នកនរគ្នាឥឡូវចាប់ដើមជួបគ្នាម្ដងទៀតលើកនេះខ្ញុំនឹងធ្វើការបង្ហាញពីផ្នែកបច្ចេកទេសម្ដងពាក់ព័ន្ធជាមួយនឹងការដំឡើងកុងតាក់ទ័រឬមួយក៏ការដំឡើងតក្លោភ្លើងបាទប៉ុន្តែប្រភេទភ្លើង3ហ្វាម្ដងអញ្ចឹងពីមុនខ្ញុំបានធ្លាប់ធ្វើអាប្រភេទ2ហ្វារួចមកហើយអញ្ចឹងនៅសល់តែត្រូវមានអាប្រភេទ3ហ្វានេះទៀតអញ្ចឹងនេះគាត់អាចចាត់ទុកថាជាមួយផ្នែកជាចំណេះដឹងមួយសម្រាប់អ្នកទាំងអស់គ្នានៅពេលអនុវត្តឬមួយនៅពេលដែលបានជួបនឹងអាចដោះស្រាយតបានអញ្ចឹងណាហើយក៏ដូចជាការស្វែងយល់ផងដែរអូខេឥឡូវកុំឲ្យចំណាយពេលយូរឥឡូវសូមកលែកមើលកាឡូលើទាំងពីរនេះបាទអញ្ចឹងពីរនេះវាខុសគ្នាវាប្រភេទ digital ដូចគ្នាប៉ុន្តែវាខុសគ្នាត្រង់ដាក់ជើងរបស់វាណាបាទមើលជើងខាងនេះច្រើនជើងនេះតិចជើងនេះតែ8តែជើងនេះឡើង11ហើយខ្ញុំធ្វើការបង្ហាញរបៀបតម្លើងទាំងពីរប្រភេទហ្នឹងបន្ទាប់មកនេះគឺគាត់ថាធ្វើការបង្ហាញពីកន្លងភ្លើងធម្មតាបាទប្រភេទ alpha ហ្នឹងបាទ monoវាមានជើង4បាទតែគេតាំងនៅជើង4អញ្ចឹងណាហ្នឹងហើយជើងទី1ជើងចូលជើងទី2អញ្ចឹងអ្នកអរគ្នាអាចមើលតាមហ្នឹងទៅបាទទី4ជើងចាញ់អញ្ចឹងណាហ្នឹងហើយ alpha partner ហ្នឹងហើយតោះមកលើមើលមួយទៀតមើលបាទអានេះប្រភេទជើង11ជើងបាទអ្នកនរគ្នាមើលជើងរបស់វាបើសិនអ្នកនរគ្នាមើលគេឲ្យបណ្ដើងដំឡើងប្រភេទកុំព្យូទ័រប្រភេទនេះអ្នកនរគ្នាអាចមើលទៅខ្សែសីមារបស់វាគឺរបៀបអញ្ចេះបាទចង្កាវាបង្ហាញឲ្យអញ្ចេះចង្កាបង្ហាញឲ្យនេះក៏មានការបង្ហាញដែរអ្នកនរគ្នាអាចមើលតាមនឹងដែរចឹងណាហ្នឹងហើយសូមបញ្ជាក់បន្តិចអាជើងទី1ជើងទី2នេះមកយើងដាក់មួយណាក៏បានដែរវាអត់បញ្ហាទេវាអត់រើសទេណាហ្នឹងហើយវាអត់រើសទេចង់ដាក់មួយណាក៏បានដែរហ្នឹងហើយទី4ទី5ក៏ដូចគ្នាដែរចង់ដាក់ជើងមួយណាក៏បានដែរពីរហ្នឹងណាហ្នឹងហើយវាជាប់គ្នាទេហើយអាជើងទី10ហើយជើងទី11នេះនេះជើងទី10 11គឺប្រភេទខ្សែនៅថាខ្សែនៅទៅចង់ដាក់មួយក៏បានដែរឆ្លាស់គ្នាក៏បានដែរចេញចូលចូលចេញវាបញ្ហាទេហ្នឹងហើយឥឡូវកូនបញ្ជាក់តែប៉ុណ្្នឹងហើយតោះឥឡូវមើលមួយទៀតមើលបាទអានេះប្រភេទជើង8ហ្នឹងហើយកុំព្យូទ័រភ្លើង3ហ្វាជើង8ជើង8ហើយរបៀបតវាស្រួលទេបាទអានេះចូលចេញចូលចេញចូលចេញនេះនៅយល់ណានេះនៅនេះចង់អាណាចូលអាណាចេញអត់បញ្ហាទេវាអត់ប្រកាន់ទេហ្នឹងហ្នឹងហើយហើយមើលទៅដូចជាអស់ហើយអត់មានអីបង្ហាញទៀតទេវាតែប៉ុណ្្នឹងហើយហើយហ្នឹងហើយអ្នកអរគ្នាតតាមហ្នឹងទៅព្រោះសិស្សជាបានជួបហើយនេះគាត់ណាជាចំណេះដឹងតូចមួយសម្រាប់អ្នកអរគ្នាស្វែងយល់ហ្នឹងណាហ្នឹងហើយបាទឥឡូវដូចជារឹកដល់ហើយដូចជាខ្លីទេវីដេអូមួយហ្នឹងអរគុណសម្រាប់ការតាមដានរាល់ការខុសឆ្គងការពន្យល់ខ្វះការត្រង់ចំណុចណាមួយកុំសូមអធិស្ឋានផងបាទហើយសូមជួយ Subscribe ដើម្បីគ្រប់គ្រងនៅ channel របស់ខ្ញុំនឹងមានកម្លាំងចិត្តក្នុងការបង្ហាញជូននៅផ្នែកចំណេះដឹងកំសាន្តអប់រំអីហ្នឹងគឺបង្ហាញនៅក្នុង channel របស់ខ្ញុំចឹងណាបាទអរគុណជួបគ្នានៅវីដេអូក្រោយ